ហេតុអីបានជាយើងឃើញអាហារឲ្យស្រក់ទឹកមាត់ណាគោពោះអញ្ចឹងទៅមិនក៏ឃើញអាហារឲ្យមិនក៏ចង់ម្លេះឆ្លៃអត់រួចទេសំណួរប៉ុណ្ណឹងមកពីវាឃ្លៀងមកពីវាហេវហ្នឹងហើយបានជាវាស្រក់ទឹកមាត់ទៅគោពោះទៅចុះបើវាឆ្អែតអស់ហើយកាពះហ្នឹងវាពេញអស់ហើយចង់ទៀតទេចង់គេលើកមកប្រមាណថាសទៀតហ្នឹងធ្វើងើយគ្មានទៅមានទៅចង់អីទៀតទេហ្នឹងមកពីវាឆ្អែតទៅហើយណាឧទាហរណ៍ទៀតហេតុអីបានជានៅក្នុងមន្ទីរពេទ្យមានមនុស្សច្រើនម្ល៉េះមន្ទីរពេទ្យហ្នឹងសុបាយណាស់ទៅឬសុបាយទេអត់ទេហេតុអីបានជាមនុស្សតម្រៀបជួរគ្នាចាប់លេចង់បានតែមុនគេទៀតណាមិនបានជាមនុស្សចូលចិត្តទៅគេឲ្យលេចង់ហ្នឹងអន់ចិត្តទៀតទៅដល់សោកលុយខ្លះចង់បានតែមុនគេទៀតណាហើយមិនមែនទៅឲ្យអត់អស់លុយទេទៅអស់លុយច្រើនច្រើនទេណាទៅពេទ្យហ្នឹងឲ្យចង់ទៅទៀតចង់ទៅមុនគេទៀតណាហេតុអីបានជាចង់រុលទៅមុខគេណាវាសុបាយឬកន្លែងហ្នឹងសុបាយឬអត់ទេមកពីអីមកពីវាឈឺណាហើយបើមិនឈឺទេមាននឹកឃើញតែចង់ទៅចាប់លេខចូលរោពេទ្យចាក់ឲ្យចាក់មជុលឈឺសឹងអីហ្នឹងទេណាណាបើសួរអញ្ចឹងឆ្លៃរួចហ្នឹងណាហើយយើងដែរសួរខ្លួនឯងទេមិនបានជាឮថាដើរលេខយើងចង់ញយជើងនៅមិនស្ងៀមហ្នឹងអាហ្នឹងយើងដឹងតែហេតុអីទេណាដឹងតែហេតុអីទេណាចង់សុបាយថាចង់សុបាយអញ្ចឹងក៏បានប៉ុន្តែមកវាកើតរោគរោគហ្នឹងរោគអីមិនមែនរោគផ្លូវកាយទេគឺរោគផ្លូវចិត្តគឺរោគរិយអក្យអញ្ចឹងណាណានៅពេលណាដែលយើងព្យាបាលរោគរិយអក្យការជាប់ចម្ពាក់ចំពោះអារម្មណ៍ទាំងពួងហ្នឹងបានហើយទីកន្លែងទាំងអស់ហ្នឹងលែងទៅជាសំខាន់ហើយណាមិនម៉ែហាមលេងស្ដាប់អញ្ចឹងទេគ្រាន់តែយើងព្យាបាលចិត្តយើងឲ្យវាជាទៅស្រាប់តែណាមកអួតអីក៏លែងរំភើបលែងញាប់ញ័រទៅណាតាមពិតវាមកពីចិត្តយើងឯនេះទេអ្វីៗដែលយើងថាទាល់តែមានបាទខ្ញុំសុខចិត្តបើមិនមានខ្ញុំមិនសុខចិត្តទាល់តែទៅបាទខ្ញុំសុខចិត្តបើមិនបានទៅខ្ញុំមិនសុខចិត្តណាកន្លែងណាគេអួតថាវាល្អវាសុបាយវាស្អីស្អីឧទាហរណ៍អញ្ចឹងទៅណាយើងសួរជីងចក់កើតនៅនឹងវាសុបាយដែរណាឧទាហរណ៍ថាសួនច្បារគេធ្វើល្អណាយើងមកអួតប្រាប់គេថាល្អគ្រាន់តែលឺចង់តែហ្មងលឺចង់ពិតសួរថារុយដែលវាកើតនៅកន្លែងហ្នឹងវាសុបាយដែរនៅវាសុបាយដែរណាហើយឆ្ងាយទៀតឬក៏អ្នកដែលនៅចិត្តនឹងយូរហើយហ្នឹងគេនៅស្រោចទឹកថែកន្លែងហ្នឹងយូរហើយហ្នឹងគេឃើញគេអរសុបាយថតរូបអីញាក់ញ៉ក់អីដូចយើងទៅវាយ៉ាងไงដែរណាគេមានអរដូចយើងទៅវាយ៉ាងไงទេសួរថាតើអ្នកដែលនៅទីនឹងឃើញស្អាតដូចយើងដែរទេណាមើលទៅឃើញស្អាតដូចយើងដែរទេឆ្លើយអត់រួចសួរតែរឿងសួរច្បាស់អត់សួរធួរអីប៉ុណ្ណឹងហ្នឹងហើយមើលទៅឃើញស្អាតដូចតែគ្នាហ្នឹងណាឃើញល្អដូចតែគ្នាហ្នឹងព្រោះគេកែធ្វើឲ្យល្អប៉ុន្តែគេកែធ្វើហ្នឹងមិនមែនដើម្បីខ្លួនគេហ្នឹងវាត្រេកអររាល់ថ្ងៃអីទេតែគោលដៅដែលគេធ្វើរលលុយវាយើងទេមិនចឹងមិនឃើញបំណងខុសគ្នាទេអ្នកដែលធ្វើឆ្នៃឧទាហរណ៍របស់អ្វីអ្វីសួនច្បារឬក៏ទីកន្លែងរមណីយដ្ឋានផ្សេងផ្សេងណាយើងទៅចឹងហូរសប្បាយ
សុបាយហើយកន្លែងនេះលះហើយខ្យល់លះហៀលះហៀមកអីចឹងទៅសុបាយប៉ុន្តែអ្នកដែលគេធ្វើនៅកន្លែងហ្នឹងតែគេនៅពេញចិត្តនឹងអាលះហើយនឹងអាលះហៀហ្នឹងទេគេមានពេញចិត្តនឹងអាលះហើយនឹងអាលះហៀក្បែរសមុទ្រហ្នឹងឯងមិនសួរឆ្លើយញាតិដូចមកសន្ធឹកគ្នាសួរឆ្លើយណាហ្នឹងណាចាញ់កូនក្មេងរៀនតាមសាលាផងកូនក្មេងរៀនតាមសាលាសួរគ្រូថា2 + 2ប្រហែលកូន2 + 2 4ញាតិញោមសួរ2 + 2មកនៅស្ងៀមឥឡូវហ្នឹងណាណារៀនឆ្លើយណាឆ្លើយទៅម្ដែងធัวបានញាតិញោមស្ដាប់ធัวកើតបើសួរទៅញាតិញោមនៅទៅស្ងៀមហ្នឹងអាហ្នឹងជាការសំដែងទៅញាតិញោមអត់បានយកចិត្តទុកដាក់ជាមួយអ្នកសំដែងទេលោកឯងសំដែងស្អីសំដែងទៅណាអាហ្នឹងវាអញ្ចឹងណាណាចាំបាច់សួរអញជាប់ភ្លាមភ្លាមទៅណាហ្នឹងវាមានន័យអញ្ចឹងណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងធម៌ក៏ព្រះអង្គសួរដែរសួរភិក្ខុឆ្លើយដល់ឆ្លើយហើយបានព្រះអង្គបានតំណាក់តំណងគ្នារវាងសំណួរនិងចម្លើយទៅព្រះអង្គសំដែងតទៅទៀតហើយដូចថ្មចង់សួរថាឧទាហរណ៍សួរថាហេតុអីបានជាមនុស្សគេទៅពេទ្យក៏ដឹងញាតិញោមមកពីវាឈឺហ្នឹងដល់ញាតិញោមឆ្លើយហើយបានវាមានកលាត្រូវសំដែងតទៅមុខទៀតហើយដល់ញាតិញោមអត់ឆ្លើយឲ្យថ្មថាមិនទៅបើអញ្ចឹងសួរខ្លួនឯងឆ្លើយខ្លួនឯងណាហ្នឹងតាមពិតយើងមើលរហូតទៅដល់រឿងអីដតីទៀតយើងមើលដូចអ្នកខ្លះថាមកពីរបស់ហ្នឹងវាសំខាន់ឧទាហរណ៍មើលទៅសក់ឧទាហរណ៍ថាមកពីសក់ហ្នឹងវាស្អាតបានគេខំទៅស្រឡាញ់ណាស់ណាតាមពិតវាមិនមែនមកពីសក់ស្អាតទេមកពីចិត្តយើងស្រឡាញ់តើណាមកពីចិត្តយើងស្រឡាញ់ទេសក់វាមិនដឹងខ្លួនវាស្អាតទេណាសក់លើក្បាលញាតិញោមហ្នឹងដឹងថាខ្លួនវាស្អាតណាហ៎ដឹងថាខ្លួនវាស្អាតណាតូអ៊ុតអូមេហ្គាអ៊ុតដឺមីអ៊ុតសម្ញេះមុខអីយ៉ាងម៉េចសក់វាមិនដែលដឹងថាខ្លួនវាស្អាតទេមែនទេដែលដឹងថាខ្លួនវាស្អាតទេមកវិញ្ញាតញោមទេម្ចាស់សក់ហ្នឹងទេដែលថាអូសក់អញលយណាស់អើយសក់អញស្អាតណាស់ខ្លួនឯងទេអ្នកឲ្យតម្លៃនោះណាព្រោះសក់ធម្មជាតិរូបអត់មានដឹងជាអនារមណាធម្មាជាធម្មជាតិដែលមិនដឹងអារម្មណ៍ណាដូចគ្នានឹងម៉ូតូញាតិញោមចេញអាសេរ៉ូ7សេរ៉ូ8អីចឹងទៅចេញមកញាតិញោមម្ចាស់ម៉ូតូឬក៏ជិះទៅពង្អួតគេថាម៉ូតូស្អាតម្ចាស់ម៉ូតូនឹងចង់ពង្អួតគេថាម៉ូតូអញស្អាតប៉ិនសួរម៉ូតូមើលវាដឹងខ្លួនវាស្អាតទេណាណាវាដឹងខ្លួនវាស្អាតទេអត់ទេវាគ្រាន់តែជាការផ្សំធាតរបស់អ្នកផលិតធ្វើទៅពេលដែលម៉ូតូនឹងបាក់ចំពោះមុខបាក់កាត់តបូបាក់កញ្ចក់អីក៏ម៉ូតូមិនដែលឈឺចិត្តអូយបាត់កញ្ចក់អញទៅណាហើយលោកអីលោកណាម៉ូតូអត់ដែលដឹងថាខ្លួនវាសោកសៅអីយ៉ាងម៉េចទេតែម្ចាស់ដែលប្រកបដោយចិត្តអីនេះទេដែលចេះយំស្ដាយដែលចេះសោកសៅនោះហើយចិត្តហ្នឹងទៅទៀតយើងដេញទៅថាចិត្តហ្នឹងវាចេះសោកសៅឯងថាអត់ទេចិត្តហ្នឹងវាមានធម្មជាតិមួយទៀតដែលទុំនៅនឹងចិត្តហ្នឹងគឺកិលេសណានេះប្រធោរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គដេញមកវាឃើញទោសកិលេសដែលជាទោសរបស់វត្តៈសង្សារនេះហើយព្រះអង្គប្រកាសសម្ដែងនៅពធដើម្បីកម្ចាត់បងនៅកិលេសចម្រើននៅអរិយមគ្គអង្គ8ប្រការណាហើយដល់ទៅព្យាបាលកិលេសហ្នឹងបានហើយ
វាអត់មានចាំបាច់ត្រូវការអ្វីមកបន្ថែមទៀតទេណាហើយញាតិញោមកុំគិតថាដើម្បីឲ្យបានសេចក្តីសុខនឹងវាទាល់តែមានអ្វីអ្វីគ្រប់យ៉ាងសម្រាប់ជីវិតយើងអត់ផ្លូវទេណាចេះយំនឹងមិនមែនតែញាតិញោមអ្នកក្រទេណាទ្រព្យតិចព្រួយរក្សាអោះទ្រព្យច្រើនព្រួយរក្សាទ្រព្យតិចណាព្រួយរិះគិតណាណាញាតិញោមអត់មានទ្រព្យនឹងខ្វល់ខ្វាយព្រឹកឡើងបានអីពិសាបានអីបរិភោគចុះអ្នកមានព្រួយរឿងអីអ្នកព្រួយរឿងអីណាការនៅក្រប្រាថ្នាចង់មានចុះដែលមានឲ្យមិនព្រមសុខស្រស់នឹងវារឿងអីណាណាខ្លាចចោលខ្លាចក្រខ្លាចបាត់បង់ខ្លាចគេបន្លំណាដូច្នេះដល់តែដើរឲ្យសពគ្រប់ទៅក៏មិនបានឃើញថាតើតើសេចក្តីសុខនឹងវានៅចំណុចណាដែលដោយអំណាចតណ្ហាអត់ទេតែតណ្ហានឹងជាហេតុនាំឲ្យកើតទុក្ខមែនមែនតែមកណាអរទីហោថាអឺនៅក្នុងពិតជំនុំអញ្ចឹងមុនដំបូងនៅស្មើគ្នាណាស្មើគ្នាយូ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 ចង់ធ្វើប្រធានគេអតិហោណាណាធ្វើយ៉ាងម៉េចឲ្យតែខ្ញុំបានប្រធានណាសំបីតែគណៈកម្មការក៏ដោយថាបោះឆ្នោតយ៉ាងម៉េចឲ្យខ្ញុំបានធ្វើប្រធានគឺបានខ្ញុំសុខចិត្តណាខ្ញុំធ្វើយូរហើយតែមិនបោះឲ្យខ្ញុំជាប់ខ្ញុំមិនសុខចិត្តទេអតិហោណាសុខចិត្តហ្នឹងគឺចិត្តសុខចុះពេលដល់តែជាប់ហើយនោះសួរតែសុខចិត្តមែនអត់ចិត្តនឹងសុខមែនអត់វាការຕົករឿងផ្សេងទៀតណាតើស្រឡាញ់នាងណាមួយដល់តែបាននាងហ្នឹងបើខ្ញុំសុខចិត្តបើមិនបាននាងហ្នឹងទេខ្ញុំមិនសុខចិត្តអានេះខ្ញុំនិយាយអំពីអំណាចតណ្ហាណាហើយដល់តែបានមកហើយសុខមែនអត់សុខមែនអត់ណាមែនសុខទេណាកាលមុនចង់បានតែនាងដល់នាងមកនាងទាកវលទាអញ្ជៀនទាអាយ៉ាទាស្អីស្អីទាអូយច្រើនណាស់ណាដោយព្រះបរមពុរិស័ទដែលធ្លាប់កើតជាតបោះហើយជាមួយនាងមុទុលក្ខណានោះមុនដំបូងចង់បានតែរូបនាងមុទុលក្ខណាហ្នឹងប៉ុន្តែដល់តែបានមកហើយវាខ្វះពីងទឹកវាខ្វះអំបោសវាខ្វះក្រេដេកវាខ្វះកតេលវាខ្វះមុំខ្វះផ្ទះណាស់រហូតដល់រាល់ថ្ងៃហ្នឹងក៏នៅតែអត់ចេះគ្រប់ដែរញាតិញោមចាស់ចាស់តាតានឹងខំតាំងពីមុខតាំងរហូតដល់មុខជ្រួញហ្នឹងណាតែឥឡូវហ្នឹងឈប់មានរឿងដែលត្រូវខ្វល់ឲ្យនៅណាណាយ៉ាងហ្នឹងឯងដែលយើងរួអញ្ចឹងនៅក្នុងព្រះធម៌អត្ថកថាលោកសំដែងអំពីសត្វប្រជាណាសត្វប្រជាហ្នឹងដែលប្រាថ្នាស្វែងរកផ្លែឈើហើយនៅក្នុងសភាពខ្លួនឯងល្ងឹតហើយក៏ស្ទាបទៅក៏អត់បានឃើញផ្លែនៅគ្រប់មែកទាំងអស់ដើមឈើហ្នឹងមានមែក5ដែរដើមឈើហ្នឹងមានមែក5ស្ទាបគ្រប់មែកទាំងអស់ទៅក៏មិនបានឃើញមានផ្លែអីដែលគួរឲ្យបរិភោគគួរឲ្យគួរតម្បក់នៅទៀតក៏ហើចេញពីដើមឈើដែលមានមែក5ហ្នឹងទៅដោយមិនមានអ្វីហើយក៏ទៅកាន់ដើមឈើថ្មីដែលមានផ្លែទៅយ៉ាងណាមិញខណ្ឌបញ្ញកៈរូបសម្លេងផ្លែរូបផតថាពៈរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះដូចជាដើមឈើដែលអត់ផ្លែអញ្ចឹងដែរអរិយបុគ្គលទាំងឡាយកាលណាបើបានឃើញដល់តួបញ្ញខណ្ឌនេះជាសញ្ញតោជារបស់សូន្យទទេបរតោជារបស់ដតីអនត្តតោមិនមែនជារបស់ខ្លួនហើយក៏លោកមិនបានអាឡ័យស្ដាយក្រោយនៅក្នុងខណ្ឌបញ្ញកៈនេះទៀតមានមុខឈ្មោះតម្រង់ទៅកាន់ព្រះនិព្វានដោយមិនមានស្លោះអាឡ័យស្ដាយក្រោយនៅខណ្ឌបញ្ញកៈនេះ
វាទាល់តែឃើញអញ្ចឹងពិចារណាធម៌នឹងវាទាល់តែឃើញសេចក្តីមិនមានសារៈនៅក្នុងខណ្ឌនេះអានឹងទើបយើងមានអវ័យមកដូចជំនួសដើម្បីឲ្យចម្រើនការប្រព្រឹត្តជាយាមហ្នឹងតែបើសិនជាមិនបានចម្រើនបញ្ញាឲ្យឃើញថាមានរបស់ដតីថ្លៃជាងអំណាចកាមគុណនេះទេវានៅតែក្នុងសំណាញ់នៃមោហៈអវិជ្ជាអញ្ចឹងណដ្ឋជាលៀងសម្បោអគិណដ្ឋមោហោសម្ាងជាលៀងមិនមានសំណាញ់អ្វីដែលស្មុគស្មាញជាងសំណាញ់មោហៈហ្នឹងណាដែលក្រុមសត្វលោកយើងនៅតែប៉ុណ្ណឹងញាតិខ្ញុំមិនពិចារណាមើលណាតើកាលណាអត់មានប្រធัวទេយកព្រឹកយកព្រឹកដដែលដដែលដោះស្រាយអើយដោះបន្តិចទៅរឿងនេះបន្តិចទៅរឿងនោះបន្តិចទៅរឿងនេះរឿងនោះណាហើយជួនកាលរហូតដល់យើងគិតថាអ្នកដតីនឹងនាំបញ្ហាឲ្យយើងទៅបន្ទោសអ្នកដតីនឹងខ្សែផ្សំរឿងឲ្យយើងតាមពិតរឿងមិនមែនរត់មករយើងទេតែសត្វលោកទេតាដែលរត់ទៅរយរឿងរត់ទៅរយបញ្ហាណាញាតិញោមក៏បីបានបត់ពិចារណាត្រង់ចំណុចនឹងមួយថាគ្រប់បញ្ហាទាំងអស់មិនមែនអ្នកណាសម្រាប់អ្នកណាសាងឡើងសម្រាប់ប្រពលឲ្យយើងទេណាយើងកុំទៅឃើញទោសអ្នកដតីថានាំបញ្ហាឲ្យយើងតែតាមពិតយើងតែតាដែលក្រសោបអោបយកបញ្ហានោះមកទុកប្រសិនបើអ្វីអ្វីរឿងរ៉ាវអ្វីអ្វីដតីនឹងវាត្រូវអ្នកដតីបង្កើតឲ្យម្លេះសំព្រះសម្មាសម្ពុទ្ធក៏ចេះការទុកដូចយើងដែរណាយើងពិចារណាមើលព្រះសម្មាសម្ពុទ្ធបន្តរកគេជេរយើងចឹងចោះគេនិយាយតាមយើងគេមូលបង្កាច់យើងដោយប្រការផ្សេងផ្សេងហ្នឹងมันបានពិចារណាដោយអំណាចអវិជ្ជានឹងប្រកាន់ដោយឧបាទានហ្នឹងថាអ្នកដតីនឹងបង្កើតបញ្ហាឲ្យយើងជេរយើងតេះដៀលយើងហើយក៏មានសេចក្តីថ្នាំងថ្នាក់អន់ចិត្តទៅប៉ុន្តែតាមពិតទៅវាចាដែលចេញពីមាត់អ្នកដតីនោះវាគ្រាន់តែជាខ្យល់មាត់កើតឡើងព្រោះអាស្រ័យអកុសលចិត្តជាសម្បទានទៅប៉ុណ្ណោះហ្នឹងហើយពាក្យអាក្រក់ពាក្យជេរហ្នឹងវាមិនមែនជាធម្មជាតិនាំសេចក្តីទុកឲ្យមកដល់ក្នុងសណ្ដាននៃចិត្តយើងតែម្ដងនោះទេណាពាក្យនិយាយតដែលហ្នឹងគេនិយាយអាក្រក់អំពីយើងណាញាតិញោមទាំងអស់គ្នាហ្នឹងមិនមែនមានតែគេស្រឡាញ់គ្រប់គ្នាទេតែណាក៏ដោយសូម្បីព្រះអាទិត្យព្រះច័ន្ទក៏មិនមែនចេះតែមានអ្នកស្រឡាញ់ដែរហើយការដែលគេនិយាយអាក្រក់គេនិយាយមិនឲ្យយើងលឺនឹងវាច្រើនជាងគេនិយាយឲ្យយើងលឺទៅទៀតណាប៉ុន្តែក្នុងលក្ខណៈគេនិយាយយើងអត់បានលឺយើងមានខឹងគេទេហើយមានការទុកទេអត់ទេគេជេរចង់លះហែកមេឃក៏ដោយប៉ុន្តែយើងវាអត់បានលឺហើយអត់មានអ្នកណានាំពាក្យនឹងមកប្រាប់យើងយើងអត់បានទៅការទុកការខ្វល់ទេណាដូច្នេះពាក្យជេរនៅតែជេរអញ្ចឹងទៅវាជាខ្យល់ចេញពីមាត់អញ្ចឹងដែរទៅប៉ុន្តែជេរហើយយើងអត់លឺណាគិតតិចតិចថាធួងឯហ្នឹងមិនទេស្អីចុះអីណាទេហើយញាតិញោមពិចារណាក្នុងជីវិតហ្នឹងថាស្វ័យរស់សេចក្តីសុខដែលញាតិញោមដុតធូបសុំសេចក្តីសុខហ្នឹងសុខនៅឯណាណាដុតធូបចង់បានសេចក្តីសុខងាកមកវិញគេប៉ះបន្តិចងួរហើយសុខដែរហ្នឹងណាសុខនៅឯណាឥឡូវចង់បានសេចក្តីសុខហ្នឹងសួរតែសុខនៅឯណាក្រៅពីការអប់រំសណ្ដានចិត្តហ្នឹងតើយករកយើងយករកសុខមកពីណាព្រះអង្គសម្ដែងឲ្យចិត្តតាំងគុតតាំងសុខាវហង្សការគ្រប់គ្រងចិត្តនាំមកនៅសេចក្ដីសុខចិត្តតាំងរខេធម្មេចិត្តតាំងតន់តាំងសុខាវហង្សការទូនមានចិត្ត
ឲ្យស្លូតឲ្យចេះព្រមទទួលនៅការពិតនាំមកនៅសេចក្តីសុខហើយបើយើងមានរឿងអីមិនព្រមទូនមានមិនព្រមអប់រំនៅរឿងនៅចិត្តនឹងទេហើយយើងចេះទៅរករឿងអ្នកដតីដូចជាម្ដាយដែលមិនមានសុភវិនិច្ឆ័យចឹងតែទីហោះតែក្មេងតូចវាអត់ដឹងអីមានរឿងជាមួយកូនចៅអ្នកដតីមានរឿងទៅមិនព្រមអប់រំកូនខ្លួនឯងសុខចិត្តទៅឆ្លោះជាមួយគេរឿងធំឬរឿងតូចណាណាអត់ទេថាកូនយើងហ្នឹងវាខ្លាំងដែរវាចិត្តទៅឆ្លោះជាមួយគេវាយគ្នាទៅវាមានស្នាមបន្តិចបន្តួចតែយើងឃើញកូនមែនស្លាកស្នាមតិចតួចអត់បានគិតពិចារណាខំទៅរករឿងកូនគេដល់ឆ្លោះពីកូនតដល់ម៉ែដល់ឪរឿងហ្នឹងមិនមែនទៅជារឿងតូចទេវាទៅជារឿងធំយ៉ាងណាមិញពេលដែលចិត្តហ្នឹងវាមានអាពាហ្នឹងដោយរាគៈដោយទោសៈដោយការថ្នាំងថ្នាក់ដោយការអន់ចិត្តយើងមិនព្រមអប់រំចិត្តយើងចង់ទៅរករឿងគេរឿងហ្នឹងតូចឲ្យធំណាហ្នឹងហើយញាតិញោមដើរតាមផ្លូវមួយណារងៃហ្នឹងមានរឿងគេថាឲ្យចឹងទៅបិទចិត្តអីឬក៏ចង់បិទមាត់គេហ៎អាហ្នឹងហ្នឹងតាមធัวថាអញ្ចឹងហ្នឹងប៉ុន្តែរឿងមែនទេណាអារឿងមែនទេណារឿងមែនទេហ្នឹងមិនណាសុកសុកវាមកជេរឯងណាតាមហ្នឹងដើរទៅជួបតែរឿងគេឆ្លោះគ្នាប្រហែលថ្ងៃហ្នឹងណាតាមហាងកាទៀវតាមស្អីស្អីហ្នឹងណាណាហៅកាទៀវហៅញាតិញោមហៅតែ3ចានហើយវាលើក4ចានលើក4ចានមកវាសល់មួយចានអ្នកដែលចាត់ការជេរមកទៅជេរអ្នកយកមកហ្នឹងណាណាមួយនោះគឺខឹងគេហើយអ្នកដែលយកមកហ្នឹងក៏គ្នាមិនមែនអ្នកទៅកំងតែម្នាក់ទៀតអ្នកទៅកំងអញក្រាន់ទៅយកមកវាជេរអញហ្នឹងគេនោះជេរតែមួយម៉ាត់ទេតែម្នាក់តែទទួលពាក្យជេរហ្នឹងប្រហែលជា100ម៉ាត់តទៅវិញណាជាជែកតាំងពីថ្មចាប់ផ្ដើមឆានកាទៀវរហូតដល់ឆានហើយមិនតន់ឈប់ទៀតណាហើយគេជេរតែមួយម៉ាត់ទេអ្នកមុននោះណាហើយនឹងតែមិនបានបិទចិត្តខ្លួនឯងវាចេះទៅទើសជាមួយមាត់គេណោះហើយព្រះដំណេប្រភពព្រះអង្គសម្ដែងឲ្យថាអ្នកណាខឹងតបចំពោះបុគ្គលដែលក្រោតហើយអ្នកនោះអាក្រក់ជាងគេទ្វេដងណាឧទាហរណ៍ថាគេជេរយើងហើយយើងជេរគេទៅវិញអ្នកទាំងពីរហ្នឹងណាល្អជាងណាល្អជាងណាអ្នកមុនគេវាមិនបានគិតទៅហើយនៅវាខឹងវាជ្រុលជាខឹងជ្រុលជាជេរទៅហើយយើងដឹងតែគេខុសហ្នឹងមិនក៏យើងខឹងដែរណាដូច្នេះបាត់ស្មារតីអ្នកក្រោយនៅអាក្រក់ជាងណានឹងតាមធัวអ្នកក្រោយអាក្រក់ជាងណាឃើញគេជេរមកជេរអីទៅហើយនំទៅនិយាយត្អូញត្អែប្រាប់គេស្ដាប់ទៅដូចគួរឲ្យអាណិតដែរមើលទៅណាតែម្អួយម៉ែនោះវាមិនសមជេរអញ្ចេះប៉ុន្តែតាមពិតនៅនឹងឯងកំពុងតែវិចខ្ចប់សេចក្តីទុកឲ្យខ្លួនឯងហើយញាតិញោមតែមិនបានអប់រំផ្លូវចិត្តនឹងជួយខឹងដែរជួយយកបាបដែរនឹងសម្បូរតាមវត្តនឹងប្រចាំដែរណាមិនមែនវត្តហ្នឹងទេណាស្មើថាកន្លែងគ្រប់ទីកន្លែងផ្សេងៗហ្នឹងអញ្ចឹងណាបើសក់ឆ្លោះគ្នាជើងកាយឆ្លោះតែមកគ្រួសារមកគ្រួសារប៉ុន្តែបើថាក្នុងវត្តឆ្លោះគ្នាវិញអូណាមានដល់មនុស្សច្រើនឆ្លោះគ្នាដល់ទេវតាទៀតណាតែលោកឆ្លោះគ្នាទេវតាក៏ឆ្លោះគ្នាដែរណាបងសម្ដែងឲ្យប្រៀបធៀបលោកប្រៀបធៀបចែរឿងគេខឹងយើងមុនគេជេរយើងមុនគេបៀតបៀនយើងមុនហ្នឹងឧបមាដូចជាគេកាន់ដុំដែកក្តៅមួយដែលមានភ្លើងឆេះច្រាលរន្ទាលក្នុងដែកលើកកវាត់គប់មកយើងណ៎ណារលាកមុនណ៎ណារលាកមុន
អ្នកកាន់រលាកមុនហេអ្នកចោលមកហ្នឹងរលាកមុនហេណែពេលដែលឃើញគេចោលមកហើយដំដៃកំពុងតម្រង់មកហើយដូចកំពុងពាកជេកំពុងលឺភ្លុកមកកាន់តែជាយើងចឹងអត់ទេហ្នឹងណាណែណែពាកជេឬក៏ការបៀតបៀនអ្វីៗក្រៅពីពាកជេទៀតកំពុងតែជ្រាបចូលមកក្នុងសណ្ដាននៃចិត្តយើងហ្នឹងដូចជាដំដៃក្តៅហ្នឹងកំពុងតែមានសន្ទុះបោះពួយ100យើងតើខណៈពេលដែលយើងដកឃើញដំដៃក្តៅមកហ្នឹងបុគ្គលមានប្រាជ្ញាគួរស្រវាចាប់គុកទៅវិញឬក៏គួររត់គេចណាគួរឬក៏គួរគេចហ្នឹងហ្នឹងអាហ្នឹងបើដៃក្តៅមែនទេខ្ញុំគេចបើជេខ្ញុំខ្ញុំជេវិញណាណាអាហ្នឹងវាផ្សេងគ្នាណាប៉ុន្តែនេះគឺជាការប្រៀបធៀបណាប្រៀបធៀបចំពោះបុគ្គលគេចណាគេចអាហ្នឹងដូចជាឆ្លាតដែរមែនទេព្រោះឃើញដៃក្តៅចុះបុគ្គលមួយទៀតឃើញថាដៃក្តៅហើយសវាយកទៅចាប់ដើម្បីគប់ទៅវិញណាពីរអ្នកហ្នឹងនរណារលាកជាតិណាអ្នកគប់មកមុននិងអ្នកសវាចាប់ឲ្យគប់ទៅវិញនេះតើនរណារលាកជាតិអ្នកក្រោយរលាកជាតិណាមួយទទួលទម្ងន់ដំដែកមកជាងការចាប់ដៃនឹងអត់ចត់ផ្លាតមកត្រូវទ្រូងទៀតណាហើយបានប្រញាប់ប្រញាប់ចាប់សវាចោលទៅវិញទៀតអាទទួលមកទំហឹងចោលទៅវិញមកទំហឹងទៀតពីរត្រួតណាហ្នឹងចឹងបានអ្នកខ្លះជួនកាលគាត់និយាយទៅនិយាយអត់គុំគួនតែយើងវិចខ្ចប់ទុកក្នុងចិត្តហ្នឹងគុំគួនយូរហ่าមិនសមនិយាយឲ្យអញចឹងម៉ែអញមិនដែលស្ដីឲ្យអញចឹងចេះចុះអូយឈប់ទៅឯវត្តហ្នឹងលឺតែចឹងឯងហើយអួតថាគាត់ហ្នឹងក្រាន់បើហើយណាប៉ុន្តែតាមពិតទៅអដាក់ជើងអន់មែនទេណាហើយត្អូញប្រាប់គេខ្ញុំអន់ចិត្តណាខ្ញុំអន់ចិត្តណាហើយដុតធូបចាំបានតែសុកហើយប្រកាសតែសេចក្តីទុកប្រាប់គេហើយដឹងសុកនៅឯណាអានឹងមិនខុសអំពីអ្នកដែលកំពុងធ្វើចដើឡើងលើមេឃគេសួរថាតើឡើងទៅណាអត់ដឹងណាធ្វើអត់ដឹងដូចដុតធូបសុំតែសេចក្តីសុកតែមិនស្គាល់និយមន័យសុកនឹងយ៉ាងម៉េចណាសុកនឹងវាមិនមែនដេកចាំមិនមែនដេកផ្សងអីទេធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងរៀនសុខតាំងពីឥឡូវហ្នឹងទៅព្រោះជីវិតជាតិក្រោយក៏មានតែភ្នែកតិចចមោះអណ្ដាតកាយដូចជីវិតជាតិហ្នឹងអញ្ចឹងណាហើយយើងចង់បានសេចក្តីសុខយើងបានជាមនុស្សប៉ុណ្ណេះហើយយើងមិនព្រមសុខហើយយើងចង់ទៅសុខជាមួយជីវិតកើតជាមួយទេរិឆានជាមួយប្រែជាមួយនរោហ្នឹងទៅសុខមិនទៅណាឥឡូវនេះសម្បត្តិមនុស្សសម្បត្តិទេវតាដែលលោកអាចារ្យឲ្យនឹងយើងបានហើយយើងមិនព្រមសុខផងនៅតែក្តៅបើកភ្នែកបើកមាត់ដែរពិសេសយាយនឹងតែបងណាបើកភ្នែកបើកមាត់ដែរណាហើយសុខមិនសុខសុខឯណាទៅវត្តសុំសុខមកវិញគិតថាកន្តកាយទៅណារៀនធម៌ច្រើនណាស់ខ្លួនរិតតែចាស់បះញើកណាបនរិតតែបាបដាបបាបរិទ្ធិបើកចិត្តដើររវើកជាងក្រាមសមុទ្រទៀតណាអាហ្នឹងដល់តែយើងរៀនធัวទៅស្កាន់សិលយូរទៅវាឃើញតកាចឡើងកាចឡើងកូនគេអត់ជ្រះថ្លាជាមួយទេណាអាហ្នឹងប្រាំញាតញោមចឹងទៅចង់ឲ្យកូនជ្រះថ្លាជាមួយទល់តែយើងសម្ដែងអាការៈថាតើយើងចូលមកអាស្រ័យជាមួយបសាសនាហ្នឹងបានស្អីដើម្បីបង្ហាញគេ
ណាសូម្បីគេទៅធ្វើការក្នុងបណ្ដាអង្គការផ្សេងផ្សេងយ៉ាងហោចណាស់ក៏គេបានបတ်ពិសោធន៍ដើម្បីបង្ហាញអង្គការដតីទៀតដែលគេចង់ទៅធ្វើការដែរបတ်ពិសោធន៍តាំងពីរបៀបតាំងពីកាយវិការទទួលទូរស័ព្ទយ៉ាងម៉េចយ៉ាងម៉េចពាក្យនិយាយសម្ដីយ៉ាងម៉េចយ៉ាងម៉េចចំពោះអ្នកធ្លាប់ធ្វើការគេដឹងណាបង្ហាញចូលទៅធ្វើតេស្តឆាប់ជាប់ណាហើយដល់យើងសម្ដែងតែអាការៈងัวកាន់តែខ្លាំងការសិល5លវមឡើងសិល8ប៉ះលេខបានហ្មងណាអានឹងវាមិនមែនរឿងបដិបត្តិតាមពុទ្ធសាសនាណាកាន់សិលកាន់ធម៌នឹងវាមិនមែនដើម្បីថាកាលមុនណាកាលមុននៅសាមណេរគេនិយាយអីបានហើយដល់ដល់ឡើងធ្វើលោកគ្រូធម្មាចារ្យនិយាយអីឡើងបានមកណាអានឹងក៏ជាការគ្រោះថ្នាក់មួយដែរគ្រោះថ្នាក់មកពីគេលេងហ៊ាននិយាយណាគ្រោះថ្នាក់លេងហ៊ាននិយាយទៅព្រោះការប្រាប់កំហុសនឹងដូចជាការប្រាប់នៅកំណត់ទ្រព្យអញ្ចឹងដល់តែគេលែងហ៊ាននិយាយហើយលែងហ៊ានប្រាប់ទៅយើងនឹងទៅជាបុគ្គលអភ័ព្វវិញហើយព្រោះគេឃើញខុសក៏គេអត់ហ៊ានថាយើងអត់មានឱកាសកែខ្លួនទេណាអញ្ចឹងបានថាកុំដោយសារសិលធំនឹងណែនិយាយម្បានណាណែណែមុននិយាយមើលក្បាលអញណាសិតតែខ្លាំងអញ្ចឹងមែនទេណាឬក៏មិនចង់ពិសាបាយចូលគេចូលឯងទៀតអីហ្នឹងក៏មានដែរតែណាអានឹងមិនមែនចាប់ពស់ចំក្បាលទេព្រះអង្គសម្ដែងអំពីបរិយ័តអំពីការចូលមកកាន់សាសនាហ្នឹងអំពីអលក្ខតូបរិយ័តនោះគឺចាប់ពស់ហ្នឹងចាប់មិនចំក្បាលចាប់ចំខ្លួនឬក៏ចាប់ចំកតុយពស់ហ្នឹងវាបែរចឹកវិញទេថាចូលទៅរៀនធូរចេះទៅមានអ្នកកាន់តែខ្លាំងទៅណានិយាយលែងបានហ្មងអញចេះហើយណាអាហ្នឹងតែគ្រោះថ្នាក់បើមិនចេះល្អជាងណាកេងខាងទៅពាក្យសម្ដីហ្នឹងក៏លែងចេះកោតចេះញញើតប្រធេរៈឬក៏ចាស់ព្រឹទ្ធាចារ្យអីអាងខ្លួនចេះហ្នឹងអាហ្នឹងព្រះអង្គសម្ដែងថាចាប់មិនចំចាប់ចំកតុយឬក៏ចាប់ចំខ្នងហើយពស់ហ្នឹងក៏វាត្រឡប់មកវិញយ៉ាងណាមិញដូចជាវិន័យដែលសិក្សាទៅអញ្ចឹងលោកប្រៀបធៀបមកថាបើសិក្សាមិនល្អមើលងាយគេហ្នឹងមើលងាយគេកាគេហ្នឹងវាមិនកើតទេណាវាកើតតែខ្ញុំហ្នឹងណាធូរវិន័យអីហ្នឹងកាន់សិលទៅឃើញអ្នកដទៃអត់កាន់សិលហ្នឹងគិតថាគេហ្នឹងវាមិនកើតទេមានតែខ្ញុំទេល្អអាហ្នឹងដែលយើងដើរខុសទិសដៅនៃសិលនៅសិលវាមិនមែននៅត្រង់ព្រៀបផ្ទឹមខ្លួនឯងនឹងអ្នកដទៃទេធូរវិន័យរបស់ព្រះសង្ឃហ្នឹងក៏ដោយវាមិនមែនតែខ្លួនឯងកាន់បានឃើញអ្នកដទៃកាន់មិនបានទៅទៅជាមើលងាយគេថាគេហ្នឹងវាមិនកើតទេណាអាហ្នឹងឯងសិតទៅចូលក្នុងលក្ខណៈចាប់ពស់មិនចំក្បាលណាហើយដល់ប្រសូតសិក្សាមិនល្អមានមិច្ឆាទិដ្ឋិព្រះអង្គសម្ដែងណាមានមិច្ឆាទិដ្ឋិត្រង់ម៉េចព្រោះប្រសូតនិយាយដោយវោហារទេសនាណាវិន័យគឺអាណាទេសនាដល់ប្រសូតដោយវោហារទេសនាអាវោហារទេសនាវាតាក់ទិនជាមួយនឹងបុគ្គលបញ្ញត្តិបុគ្គលបញ្ញត្តិទៅហៅថាបុគ្គលនេះធ្វើបុណ្យទៅកើតទីនេះទីនោះស្រាប់តែសិក្សាប្រសូតយូរយូរទៅវាអត់បានចាក់ធ្លុះនៅក្នុងអភិធម្មផងយល់ថាមានសត្វមានបុគ្គលមែនមែនទៅកើតជាតិមួយទៀតចឹងទៅអាហ្នឹងដែលមានមិច្ឆាទិដ្ឋិព្រោះការសិក្សាប្រសូតហ្នឹងព្រះអង្គថាដូចចាប់ពស់ពីកន្ទុយដែរណាហើយដល់សិក្សាអភិធម្មសិក្សាមិនល្អឆ្កួតចិត្តវាជ្រៅជ្រៅដោយសភាវៈចិត្តតែគិតទៅអត់មានកពីស្រាវជ្រៅចិត្តតែគិតទៅអានេះវាមិនអង្គុយយូរសាច់ដាក់មេឃបើណាអាហ្នឹងយើងធ្លាប់និយាយថាចាស់ៗរៀនយូរយូរឆែកកពីទៅឆ្កួតឬក៏
បែកកម្មដ្ឋានអីចឹងទៅណាអាហ្នឹងឯងដែលយើងសិក្សាអត់មានគ្រូផងសិក្សាអត់មានគម្ពីរដីកាច្រើនដើម្បីស្រាវជ្រាវចិត្តតែគិតដៅដោយខ្លួនឯងហើយពុទ្ធវចនៈជ្រៅណាស់ណាញាតិញោមមិនមែនចិត្តតែយល់ស្មានបានទេមានបត្រៃបិដកហើយបើសិនជាអត់មានអត្តកថាដីកាមើលមិនដឹងថាវានិច្ឆ័យថាម៉េចទេកន្លែងខ្លះតែចិត្តតែគិតទៅគិតទៅអាចឈួតឈួតចិត្តណាណាដឹងដូច្នេះវាមានតោដែរការចូលមកកាន់ប្រសាសនាដឹងណាស់ហើយអាត្មារឿងកឋិនរឿងអីហ្នឹងទេច្រើនហើយប្រហែលថ្ងៃហ្នឹងទេជាប់គ្នាទៅវានិយាយតែរឿងកឋិនដដែលទៅស្ដាប់ខ្សែអត់តាមប៉ុអីទៅវាជន់គ្នាណាណាអញ្ចឹងបានលើកធัวបែបអប់រំពេលកាយវិជានឹងយកជាបទពិចារណាមកសម្ដែងហ្នឹងសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលយើងចូលមកកាន់ប្រសាសនាហើយសូមឲ្យបានប្រយោជន៍ណាកុំឲ្យចូលមកឃើញខ្លឹមអីកាច់យកតែស្លឹកកាច់យកតែមែកនោះណាណដ្ឋិសន្តិបរមសុខังមិនមានសេចក្តីសុខឯណាស្មើនឹងសេចក្តីសុខស្ងប់ផ្លូវចិត្តនឹងទេណាហើយឲ្យទទួលស្គាល់ថាពេលណាកិលេសកើតពេលហ្នឹងគឺកើតទុកហើយកុំបើអួតថាខ្លួនយើងប្រកែកជេរនឹងខ្លួនយើងបានសុខនោះវាអត់សុខទេណាកុំបើអួតថាខ្លួនឯងប្រកែកឆ្លោះណាប៉ះម្បាននឹងថាខ្លួនឯងក្រន់បើអត់ទេក្តៅរហូតល្ងងកើតរហូតណាជួបរឿងរ៉ាវអារម្មណ៍ផ្សេងៗមកប៉ះនឹងប្រសិនបើពាក្យសម្ដីឬក៏អារម្មណ៍មិនជាទីប្រាថ្នាវានាំបញ្ជូននៅសេចក្តីទុកមកឲ្យយើងភ្លាមៗនោះម្លេះសំព្រះរហន្តព្រះសម្មាសម្ពុទ្ធក៏ប្រំកើតទុកដែរតែព្រះសម្មាសម្ពុទ្ធគេជេរច្រើនជាងយើងផងណាញាតិញោមដឹងថាព្រះសម្មាសម្ពុទ្ធគេជេរច្រើនណាស់ណាស្លាក់ស្ដាប់ធัวយូរហើយដឹងហើយណាដូចជានៅក្នុងរឿងសន្តិរីដែលប្រឡំខ្លួនទៅយូរទៅគេចោទថាព្រះអង្គនឹងប្រព្រឹត្តអសធម៌ជាមួយនាងសន្តិរីឲ្យគេជេរជួលអ្នកលេងជេរពេញតនគរហ្នឹងរឿងនាងចេញចាធ្វើយកពោះយកឈើមកធ្វើពោះឲ្យចង្អុលមុខព្រះអង្គថាព្រះអង្គនឹងប្របោមាត់ស្និទ្ធល្អសម្ដែងធัวក៏ពិរោះប៉ុន្តែរឿងស្អីស្អីទៀតហ្នឹងក៏ប្រសពណាស់ដែរថាឲ្យព្រះអង្គចឹងណាឲ្យមិនមើលពោះខ្ញុំទេណាបានតែដៀលព្រះអង្គហើយពុទ្ធបរិស័ទមានសេចក្តីសង្ស័យចំពោះព្រះអង្គរឿងមួយទៀតគ្រាន់តែលោកចូលទៅបួសច្រើនហ្នឹងស្រីជេរព្រះអង្គដែរថាសាសនាព្រះអង្គហ្នឹងដឹកនាំគេឲ្យដាច់ពូជអស់ហើយចុះប្រុសទៅបួសអស់ហើយគេញាតិញោមមានឃើញកាលណាបួសច្រើនអីគិតថាងាប់ហើយលោកបួសច្រើនអញ្ចឹងណាកូនអញអីហ្នឹងមិនដឹងសល់អីមិនទេមានព្រួយបារម្ភអីចឹងដែរដឹងអញ្ចឹងម៉ែសម្ដែងធัวមកគ្រាន់តែនិយាយរឿងឲ្យច្រើនអញ្ចឹងទៅមិនមែនជាធัวអាអីជ្រៅលំបាកគិតទេគ្រាន់តែជាបັດចារណាសម្រាប់ពុទ្ធបរិស័ទហ្នឹងស្វែងរកសេចក្តីសុខក្នុងចិត្តខ្លួនឯងណាតែសេចក្តីសុខហ្នឹងវាមានស្រាប់ហើយគ្រាន់តែអាស្រ័យធัวហ្នឹងដើម្បីចង្អុលបង្ហាញថាតើសុខហ្នឹងគឺជាអ្វីណាស់ហើយត្រូវស្ដាប់ច្រើនសិក្សាច្រើនតទៅទៀតមិនមែនតែប៉ុណ្្នឹងទេប៉ុណ្្នឹងចុះសូមអនុមោទនាបកស្រាយសំណួរតិចសិនណាខ្ញុំកណាសូមសួរនៅសំណួរមាន1ជីវ័នទី7ខណៈជាវេណវិថី7ខណៈតើលោករាប់ដូចម្ដេចក្នុងមរណាសន្នជីវ័ននោះនៅក្នុងមរណាសន្នជីវ័នវាអត់មានដល់7ខណៈទេណាវាមានត្រឹមតែ5ខណៈតែប៉ុណ្ណោះថ្ងៃស្អែកម៉ោងចាប់ពីម៉ោង 6:30 នាទីទៅហ្នឹងប្រកាសយកគូកសង់ម៉ោង10ថ្ងៃត្រង់វេផតតាហាប្រកាសប្រសង់ឲ្យម៉ោង2:00ជួបជុំពុទ្ធបរិស័ទ
ម្ចាស់អង្គកឋិននិងពុទ្ធបរិស័ទជិតឆ្ងាយដែលបានចូលរួមទាំងអស់គ្នាហើយអង្គកឋិនទានបតិសិន3ជុំព្រះវិហាររួចយកត្រៃទៅតម្កល់កណ្ដាលចំណុំសង្ឃហើយវេរថ្វាយចំពោះព្រះភិក្ខុសង្ឃនឹងឲ្យបុណ្យកឋិននេះប្រកបធ្វើនៅវត្តពោធិរាមឃុំគាអញ្ចឹងឃុំគាអញ្ចឹងនឹងអាឃុំគាហ្នឹងមានន័យថាម៉េចឃុំគាស្រុកមោងរិស័យសិទ្ធខេត្តបាត់ដំបងហើយអ្នកផ្ដាំប៉ុនហ្នឹងមានច្រើនណាមានដល់ទៅ1 2 3 4 5 6 7 8 9ហូតទៅថាដល់400ឈ្មោះជាងឯណោះរៀបរាប់មកទេណាប៉ុន្តែមានតំពัวខាងដើមហ្នឹងមានឈ្មោះលោកអាដាមអង្គវងវឌ្ឍនីនិងលោកជំទាវព្រមទាំងសហការីក្នុងក្រសួងយុតិធម៌ទាំងមូលណាហើយលោកមឿនឈួននិងភេរីយាព្រមទាំងពុទ្ធបរិស័ទនៅប្រទេសស្វីសហើយលោកវរៈសិដីឯកជាថូននិងលោកស្រីសោយនីព្រមទាំងបុត្រនិងឈ្មោះដើមនៃពុទ្ធបរិស័ទចំណោះជើងវត្តនិងពុទ្ធបរិស័ទស្រុកមោរិស័យទាំងមូលដែលច្រើនគ្នាណារាប់មិនអស់ទេ3 4 10ស្លឹកឯណោះនឹងហើយអានេះក្រំតែជាឈ្មោះក៏ចុះក្នុងបញ្ជីប្រូក្រាមតែចំណែកបុណ្យកុសលរបស់ពុទ្ធបរិស័ទយើងហ្នឹងមិនមែននៅជាប់ជាមួយកដាទេនឹងជាប់ទៅជាមួយសន្តានចិត្តហើយបើតែទុកឲ្យឈ្មោះបុណ្យហ្នឹងវានៅជាមួយកដាពេលកដាលាយអស់ទៅអស់ហើយបុណ្យហ្នឹងណានឹងចឹងហើយក៏មិនមែននៅជាមួយខ្សែអាចអីដែរណាគឺត្រូវប្រមូលច្របាច់ចូលក្នុងសន្តានចិត្តคลายទៅជាឧបនិស្ស័យណាឧបនិស្ស័យចាស់ខ្លាទៅជាឥន្ទ្រីទៅជាពលៈទៅណាជាបច្ច័យឲ្យបានឃើញច្បាស់នៅសច្ចធម៌គ្រាកាលដែលឥន្ទ្រីចាស់ខ្លាហើយណាពួកបុណ្យកុសលអត់ប្រហែកខូចដាច់ដាច់ដូចជាកដាស់ដូចជាផ្ទាំងឈ្មោះដែលយើងឆ្លាក់យើងធ្វើទេសំបីតែផែនដីនេះត្រូវឆេះខ្ទេចខ្ទីអស់ក៏ប៉ុន្តែបុណ្យពុទ្ធបរិស័ទយើងមិនបានឆេះទៅតាមផែនដីឡើយកុំថាឡើយត្រឹមតែកម្លាំងរបស់បច្ចាមិត្តឬក៏ក្រាន់តែត្រូវស្លាប់ដោយវិយន្តរាយផ្សេងផ្សេងតែបុណ្យពុទ្ធបរិស័ទដែលបានសន្សំទុកក្នុងសន្តានចិត្តនឹងអត់ឆេះទេញាតិមើលដូចជាបុណ្យរបស់ព្រះសម្មាសម្ពុទ្ធកសាងមកក្រំតែគិតក្នុងចិត្តនឹងហើយនឹងបញ្ចេញវាចាប្រាថ្នាជាព្រះសម្មាសម្ពុទ្ធនឹង16អសង្ខ័យផែនដីហ្នឹងណាផែនដីឆេះ16អសង្ខ័យដងហើយហើយបានព្យាករពីព្រះសម្មាសម្ពុទ្ធទីបង្កមក4អសង្ខ័យមួយសែនកាប់ទៀតហ្នឹងក៏អត់បានឆេះអត់បានរលត់រលាយដោយសារទ្វីបលោកនេះវិនាសឬក៏ដោយសាររូបកាយជាដើមនឹងវិនាសទ្រុឌទ្រោមទៅទេណាព្រោះបុណ្យជានាមធម៌នាមធម៌មិនអាចរលាយបាត់បង់ដោយសាររូបធម៌វិនាសឡើយណាប្រសិនបើបុណ្យនឹងត្រូវវិនាសបាត់បង់ទៅដោយរូបធម៌វិនាសនោះម្លេះសំអត់មានអ្នកសន្សំបារមីឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអគ្គសាវកពុទ្ធនិងអគ្គសាវិកាទេ
នឹងហើយបនកុសលនឹងមួយចំណែកឲ្យពុទ្ធបរិស័ទយើងឲ្យសត្វលោកយើងនឹងបានសេចក្តីសុខបាននៅកាមគុណក្នុងភពជាសម្បត្តិរបស់មនុស្សឬក៏ជាទេវតាហើយមួយចំណែកត្រូវកប់ជ្រៅតាមសន្តានចិត្តណាចឹងបានក្រែងលោអត់ឮអានឈ្មោះខ្ញុំផងអីទៅងូទៅវិញណាហើយមិនសូវសប្បាយចិត្តទេមកឃើញប្រូក្រាមអីអត់ដាក់ឈ្មោះខ្ញុំគាត់នោះចូលតែ 10,000 មានឈ្មោះខ្ញុំដាក់ដល់តែ 20,000 អត់ដាក់ឈ្មោះឲ្យហ្នឹងហើយហ្នឹងយើងអត់ជឿបន់ពិតប្រកបណាយើងអត់ជឿបន់ពិតប្រកបស្មានតែបន់នៅលើกระดาษហ្នឹងតាមពិតបន់នៅចិត្តឯណេះសោះហ្នឹងសន្តានឹងបណតិសោធេតិតិបញ្ញាដែលធម្មជាតិដែលជំរះសន្តានចិត្តឲ្យល្អធម្មជាតិហ្នឹងឈ្មោះថាបន់ហើយការសន្សំបុណ្យសំបីតែបុណ្យនឹងចែកដោយអារម្មណ៍ដោយរូបសម្លេងក្លិនរសផតថាពៈធម្មារម្មណ៍ព្រឹត្តតាមទ្វាភ្នែកជាចំណងដាតកាយចិត្តហើយកើតឡើងវត្ថុជាទីតាំងឬក៏កិរិយាការធ្វើមានរបៀបវិធីសាស្ត្រក្នុងការធ្វើមាន10មានទានអ្នកមានសិលមានភាវនាមានវិយាវចៈអបជាយណៈបតិទានបតានមោទនាធម្មសវនៈធម្មទេសនានិងទិដ្ឋជួកម្មៈតែសរុបសេចក្តីមកគឺបញ្ចូលនៅសេចក្តីល្អនឹងឲ្យកពូនក្នុងសន្តានចិត្តទៅណាគ្រប់កម្មវិធីអ្វីអ្វីទាំងអស់សំបីយើងធ្វើកម្មវិធីធំតូចអីយ៉ាងណាតែទឹះដៅណាទឹះដៅដែលយើងធ្វើបន់គឺសន្សំសេចក្តីល្អមកអលង្ការផ្លូវចិត្តនេះមកប្រដាប់តតែអលង្ការឲ្យផ្លូវចិត្តហ្នឹងឲ្យផ្លូវចិត្តហ្នឹងកាន់តែល្អទៅណាប្រសិនបើយើងស្វែងរកបន់ដោយការមើលពិធីមើលរបៀបយើងរកបន់អត់ឃើញពិតប្រាកដទេអញ្ចឹងហើយបានជាចេះតែមានការប្រកែកគ្នាមិនត្រូវគ្នាណាសួរថាអ្នកធ្វើបុណ្យហើយអ្នកអនុមោទនាតាមបានបុណ្យដូចគ្នាឬក៏ខុសគ្នាអីចឹងទៅព្រោះអ្នកមានត្រៃហែក្តីមិនហែក្តីពេលដែលហែបតិសិនជុំវិញព្រះវិហារហ្នឹងលោកអាចារ្យតែងតែស្រែកថាសូមអនុមោទនាលោកអើយសាធុអ្នកបន្ទោតាមសាធុចឹងហើយចែកបុណ្យសុំឲ្យបានបុណ្យស្មើគ្នាសាធុណែដល់តែថាហើយកើតរឿងឆ្ងល់ខ្លួនឯងចឹងឲ្យគេស្មើគ្នាចឹងតែគេស្មើនឹងអញដែរតើគេអត់ធ្វើផងគេអត់អស់មួយត្រៃដូចអញផងអត់អស់មួយលានពីរលានដូចអញផងហើយអញចិត្តល្អថាឲ្យគេបានបន់ស្មើគ្នាហើយថាហើយកើតសង្ស័យខ្លួនឯងទៅណាហ្នឹងអាហ្នឹងមកអំពីយើងមិនយល់ថាណាបងពីយើងចែកបន់និងអារម្មណ៍របស់បន់នឹងមិនដាច់ពីគ្នាមួយតួបន់មួយអារម្មណ៍របស់បន់ណាអារម្មណ៍របស់បន់ដូចជាសម្ពុតចៃវរបដកេហកៈដែលយើងឃើញទៅនាំឲ្យចិត្តយើងជ្រះថ្លាតួប្រសងដែលយើងឃើញហ្នឹងជាអារម្មណ៍មនបច្ច័យនាំឲ្យកើតកុសលចេតនាក្នុងចិត្តសន្តានណាហើយសម្បងសបាយត្រៃចៃវរជាតិយវត្ថុអានឹងគឺអារម្មណ៍នាំឲ្យការសេចក្តីជ្រះថ្លាហើយលះបង់ទៅគឺជាការផ្ដាច់បង់នៅមច្ឆរិយៈក្នុងចិត្តសន្តានណាហើយបុណ្យហ្នឹងវាមិនមែននៅជាមួយជីវៈហ្នឹងទេប្រសិនបើបុណ្យហ្នឹងនៅជាមួយជីវៈពេលដែលលោកយកទៅប្រើខូចខ្ទេចខ្ទីអស់បុណ្យយើងក៏ខូចតាមជីវៈហ្នឹងបាត់ហើយ
តែតាមពិតបនវាមិនមែននៅលើរបស់ដែលយើងប្រគេនលោកទេបននៅលើចិត្តសន្តានដែលយើងជ្រះថ្លាត្រេកអររីករាយចំពោះអ្វីអ្វីដែលយើងបានធ្វើនឹងសឹងប្រកបដោយមេត្តាករុណាមួយលើដោយការជ្រះថ្លាចំពោះគុណពុទ្ធពធប្រសង់ណាណាអ្វីអ្វីក្នុងលោកនេះអាចតែបីថាប្រត់ប្រាស់នេះទៅដោយមិនអាចហាមខាត់បានណាណាលោកក្នុងលោកនេះអត់មានអ្វីជាទីពឹងពួនពឹងជ្រកអីគ្រប់ប្រការបានណាដូចលងាចមិញហ្នឹងមានសិស្សសាលាវិទ្យាល័យគេសាកសួររឿងនិយាយពីព្រះធម៌ហ្នឹងជួនកាលនិយាយពីបុត្រធីតាហ្នឹងត្រូវពឹងពំនាក់មាតាបិតាសិស្សត្រូវមានគ្រូជាទីពឹងណាហើយស្ដាប់កន្លែងខ្លះទៀតទៅព្រះធម៌ហ្នឹងដឹកនាំឲ្យយកខ្លួនឯងជាទីពឹងហើយបានបញ្យលបង្ហាញថាអត់មានអីអីនៅក្នុងលោកនេះដើម្បីជាទីពឹងបានហើយកន្លែងខ្លះទៀតទៅនិយាយថាអនត្តាខ្លួនឯងមិនមានផងស្ដាប់ទៅវាច្បុកច្បល់មិនដឹងថាម្ដងឲ្យយកស្អីជាទីពឹងពិតប្រាកដណាម្ដងថាឲ្យយកម៉ែយកឪជាទីពឹងពីតូចមកដែលអត់មានអាចដើម្បីចិញ្ចឹមជីវិតខ្លួនឯងបានត្រូវពឹងពាក់អាស្រ័យទៅលើមេដាបេដាមេដាបេដាមានឈ្មោះតពុពទេវតាព្រះព្រំអាទិទេពពពាចាដែលជាអ្នកថ្នាក់ថ្នមផងជាអ្នកបង្កើតថែរក្សាមកហើយដល់ទៅកន្លែងខ្លះទៀតហ្នឹងស្ដាប់ទៅវាទៅចំកន្លែងថាក្នុងលោកនេះខ្លួនឯងមិនទាំងមានផងញាតមានមកពីណាដូចគេថាធម្មបត្តិដែលព្រះអង្គប្ររពចំពោះអនន្តសិទ្ធិចឹងដែរអនន្តសិទ្ធិគាត់ជាសិទ្ធិទៅកំណាញ់ហ្នឹងកំណាញ់អត់ធ្វើទៀនទេណាមានកំណាញ់តែអ្នកក្រទេណាណាអ្នកមានចេះកំណាញ់ដែរញាតញោមណាអ្នកមានចេះកំណាញ់ដែរព្រោះអ្នកមានមិនមែនសិទ្ធិទេណាអ្នកមានមិនមែនអ្នកក្រទេមានពិតប្រាកដគឺនៅក្នុងចិត្តសន្តានដែលមានណាអាចឲ្យទៅជាទានបានហ្នឹងបើសិនមិញទៅឃើញទឹកសមុទ្រនៅកំពង់សោមហ្នឹងទៅឃើញរឿងហ្នឹងណារឿងដែលអ្នកមានទ្រព្យសម្បត្តិតែអត់មានចិត្តល្អហ្នឹងណាអត់មានចិត្តបន់ក្នុងចិត្តសន្តានហ្នឹងលហឹកលហែកដូចទឹកសមុទ្រប៉ុន្តែมันអាចធ្វើឲ្យអ្នកដំណើរអាចបាក់ស្រេកទឹកបានណាទឹកសមុទ្រมันអាចធ្វើឲ្យមនុស្សយើងដែលហេវហត់នឹងបាក់ការស្រេកទឹកបានទេមែនទេញាតិញោមចាំមែនទេទឹកសមុទ្រយ៉ាងម៉េចទឹកសមុទ្រប្រៃហើយអ្នកស្រេកទឹកផឹកទឹកសមុទ្របាត់ប្រៃទេអត់ទេណាអត់អាចដើម្បីធ្វើឲ្យអ្នកដំណើរនឹងបាក់ស្រេកទឹកបានទេប៉ុន្តែទឹកភ្លៀងរដូវវស្សាដែលដកជាប់នៅនឹងផ្លុកជើងគោតែមួយប្រឡងតូចអាចធ្វើឲ្យអ្នកដំណើរនឹងបានសើមកតិចខ្លួនបានអានឹងប្រៀបគរណីថាសំបីអ្នកក្រខ្លះមានសម្បត្តិតិចតែអាចចែករំលែកជាទានបានអានឹងឈ្មោះថាជាអ្នកមានមានក្នុងអរិយវិន័យណាមានដោយវោហាស័ព្ទជនក្នុងលោកគេសំដៅទៅលើតែការមានទ្រព្យសម្បត្តិធនធានច្រើនតែប៉ុណ្ណោះណាហើយយើងធ្លាប់ប្រើពាក្យធម្មតាមានវាទោះតែសល់ណាវាសល់ស្របសម្បត្តិច្រើនប្រើមិនអស់ចឹងទៅអានឹងយើងទទួលស្គាល់ថាមានណាប៉ុន្តែសម្លឹងឲ្យជ្រៅទៅលើការមានដោយអំណាចការប្រកាន់ហ្នឹងគឺមានសល់អំពីចំណៃលោភៈចំណៃលោភៈចំណៃមច្ឆរិយៈការកំណាញ់ហ្នឹងវាសល់ទៅជារបស់ឲ្យទានកើត
ណែគាត់មានមែនជួនកាលលើកលះពីក្រៅមែនមែនប៉ុន្តែមានដើម្បីបំរើតណ្ហាខ្លួនគាត់តែប៉ុណ្ណោះវាអត់បានសល់ពីកណ្ដាប់ដៃតណ្ហានឹងមច្ឆរិយៈហ្នឹងដើម្បីឲ្យទៅជាទានកើតអាហ្នឹងមិនអាចជាអ្នកមានទេមិនអាចឈ្មោះថាជាអ្នកមានក្នុងអរិយវិន័យទេណែហេតុអីបានជាថាគាត់មិនមានអាហ្នឹងយើងអាចថាគាត់ក្រក៏បានព្រោះគាត់អត់មានអត់មានត្រង់ចំណុចដែលគាត់ឲ្យអត់កើតណែបើមានឲ្យកើតណែហើយតែឲ្យកើតមកពីអីមកអំពីក្រណែក្រសទ្ធានឹងឯងហើយតើអ្នកខ្សាក់ខ្សោយខ្លះបេះពីមាត់ពីកគេហែកឋិនវត្តពោថ្ងៃនេះតិចច្រើនអីយ៉ាងណាមិនមានត្រៃអីក៏អាចដើម្បីចូលល្អមជាមួយគេជាមួយឯងណែអាហ្នឹងមានដោយសារអាចលះឲ្យទៅជាទានកើតណែហើយដូចយើងមើលតាមតំបន់ទេសចរអីហ្នឹងណាយើងមើលឃើញអ្នកទៅដើរលេងអ្នកដើរលេងបរិភោគអាហារឆ្ងាញ់ឆ្ងាញ់ហើយនៅជាមួយគ្នានឹងដែរឃើញអ្នកសុំទានដើរច្រៀងកូតត្រូអីចឹងទៅផ្លុំខ្លុយអីចឹងទៅណាចេះតែសង្កេតអង្គុយមើលតាមមាត់សមុទ្រឬក៏នៅអង្គរវត្តអីហ្នឹងយើងឃើញថាមានក្រុមគ្រួសារដែលមានទ្រព្យសម្បត្តិច្រើនទៅដើរលេងហើយបរិភោគអាហារឆ្ងាញ់ឆ្ងាញ់មួយចានសិត6 7ដុល្លារអីចឹងទៅណាហើយបបិចតែ100 200ដាក់ទៅក្នុងផ្ទិលអ្នកសុំទានបបិចអត់កើតណាអានឹងមានឬក្រយើងគិតមើលណាក្នុងចិត្តនឹងមានឬក្រណាអត់មានទេព្រោះគាត់អត់អាចចែកទៅអ្នកកំសត់ទូរគាត់កើតណែចិត្តនឹងវាចិត្តតែចំណែនខ្លាចគេយកទៅធ្វើនេះធ្វើនោះវាមិនសំរុំអីចឹងទៅណែចិត្តតែតាមហួងហែងវាមិនដាច់ស្លាស់ឲ្យហើយចិត្តតែគិតថាខ្លាចយកទៅផឹកស្រាខ្លាចយកទៅលេងល្បែងខ្លាចយកទៅនេះទៅនោះយើងត្រូវដឹងថាកណៈពេលដែលយើងឲ្យយើងមិនមែនឲ្យគាត់យកទៅលេងទេគឺយើងឲ្យដោយការអនុគ្រោះពេលដែលគាត់យកលុយរបស់យើងទៅផឹកស្រាមិនមែនបន់យើងនឹងខូចព្រោះគាត់ផឹកស្រាទេគាត់ផឹកស្រាគឺបាបរបស់គាត់ហើយបន់យើងវាមិនមែនខ្លាយទៅជាស្រាទេបន់យើងគឺឲ្យដោយចិត្តមេត្តាវាជាកុសលចេតនាកើតពេលឲ្យនឹងបាត់ទៅហើយហើយខណៈពេលដែលគាត់យកទៅធ្វើអីអាហ្នឹងវាជារឿងរបស់គាត់ណាព្រោះពេលនោះគាត់មិនយករបស់យើងយកទៅទិញទេណាតែយើងឲ្យគាត់គាត់សង្កល់ថាជារបស់គាត់ហើយវាមិនមែននៅជារបស់យើងឯណាទៀតហើយបើយើងនៅតាមទៅខឹងថាម៉េចក៏គាត់យកទៅផឹកស្រាម៉េចក៏គាត់យកទៅធ្វើនេះធ្វើនោះអាហ្នឹងមានន័យថាយើងអត់ស្មោះទេយើងអត់ឲ្យគាត់ដោយដាច់អាល័យទេណាគឺយើងឲ្យហើយនៅចង់បានការតបគុណពីគាត់ណាឲ្យមិនដោយការអនុគ្រោះពិតប្រាកដឲ្យដោយមិនអាល័យមិនដាច់អាល័យពីរបស់ទាំងអស់នោះណានឹងដើរមើលទៅសង្កេតមើលទៅឃើញចឹងទៅណាហើយបើឲ្យចំណៃលោភៈដើរទៅនឹងអាចបង់50ដុល្លារឬក៏20ដុល្លារដើម្បីក្រំទៅដើម្បីសេចក្តីសប្បាយបំរើលោភៈខ្លួនឯងដែលជាថាត់កែដាច់ដាបនាំឲ្យយើងស្ដងទុកក្នុងសង្សារវដ្តនេះចេះតែបានណាចេះតែឲ្យបានណាចេះតែទិញគេបានចេះតែជួលគេបានដើម្បីសប្បាយជិះតោងទៅជិះស្អីទៅគេយកមកជុំពីរជុំប្រហែលក៏ចេះតែឲ្យគេបានណាប៉ុន្តែឲ្យទៅជាទានដល់អ្នកកំសត់ទុរគតដែលនៅចិត្តចិត្តនឹងធ្វើអត់ការទេទាំងឯងអានឹងមកពីចិត្តនឹងវាដូចជាទឹកមហាសមុទ្រនឹងក៏ក្រឹកក្ក្រែងប៉ុន្តែមិនអាចធ្វើឲ្យអ្នកដតេដែលនៅចិត្តនឹងបានសើមពំងកឲ្យស្រួលបានទេ
ដូច្នេះធម្មជាតិបននេះល្អណាស់ញាតិញោមយើងចូលទៅដល់ជំរឿបនធម្មជំរឿបននេះជំរឿទឹកចិត្តនេះកាលណាយើងចូលទៅដល់យល់ឲ្យច្បាស់នៅអ្វីជាតួបនហើយអ្នកមានបនរស់នៅទីណាមានតែនាំមកនៅសេចក្តីសុខត្រជាក់ដល់អ្នកនៅចិត្តមិននាំនៅសេចក្តីក្តៅក្រហាយដល់អ្នកដទៃទេណាជាមួយនឹងអ្នកមានបុណ្យអ្នកមានសិលអ្នកមានទានឬក៏អ្នកមានធម៌ជាឈ្មោះតែមួយទេអ្នកមានបុណ្យនឹងជួនកាលយើងហៅថាអ្នកមានសិលជួនកាលយើងហៅថាអ្នកមានការអនុគ្រោះអ្នកមានចិត្តល្អអ្នកមានមេត្តាតែសរុបមកគឺអ្នកមានបុណ្យឬក៏ហៅថាតែអ្នកមានធម៌ជាធម្មកិរិយាណាហើយកាលណាមានធម៌មានទានហើយនៅក្នុងចិត្តសណ្ដានមែនទែនមានបុណ្យក្នុងចិត្តសណ្ដានមែនទែនយើងអាចស្គាល់អ្នកនោះបានដោយកាយវិការដោយទឹកចិត្តដោយទឹកមុខពាក្យសម្ដីនិយាយស្ដីអត់បានទៅគាគោជាឬថាធ្វើឲ្យអ្នកដទៃស្ដាប់នឹងថ្នាំងថ្នាក់ចិត្តព្រោះខ្លួនឯងនិយាយពោលស្ដីទៅណានៅក្នុងបរាភវៈសូត្រព្រះអង្គទ្រង់ត្រាស់សម្ដែងញឹមពីការស្គាល់បុគ្គលអ្នកដែលចម្រើនគេក៏អាចស្គាល់ងាយអ្នកដែលអន្តរាយគេក៏អាចស្គាល់ពេកអ្នកប្រាថ្នាធូរល្អល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចម្រើនអ្នកដែលទ្រុបធូរស្អប់ធូរអត់កានចម្រើនវិនិច្ឆ័យទៅមុខណាហើយក្នុងព្រះអត្ថកថាលោកបញ្ជាក់ឲ្យថាអ្នកដែលចម្រើននឹងគេស្គាល់ដោយអាការៈ3យ៉ាងគឺដោយកាយដោយវាចាដោយចិត្តណាតែដែលសម្ដែងឲ្យស្ដែងចេញមកគឺកាយនិងវាចាដែលកាយនិងវាចានឹងស្ថិតនៅក្នុងកុសលកម្មបទ10ណាមនុស្សយើងគ្រាន់តែមានសិលមានកុសលកម្មបទ10ក្នុងចិត្តសន្តានយើងមិនគួរឲ្យខ្លាចអត់មានណាគួរឲ្យខ្លាចទេណាយើងកុំខ្លាចអ្នកមានបុណ្យអ្នកមានសិលណាហើយអ្នកដែលអន្តរាយនោះគឺអ្នកដែលប្រព្រឹត្តតាមអកុសលកម្មបទណាក្នុងបរាភវៈសូត្រហ្នឹងណាដូច្នេះអ្នកមានបុណ្យហ្នឹងក៏ជាឈ្មោះនៃបុគ្គលដែលជារតនៈបុគ្គលយើងរស់នៅចិត្តចាត់ទុកថាជាកល្យាណមិត្តណាពាក្យដែលថាឲ្យសែបគប់សប្បុរសហ្នឹងជួនកាលយើងរស់អើយរស់អត់ឃើញរស់អត់ឃើញអ្នកដែលថាឲ្យខ្សែគប់កល្យាណមិត្តដូចក្នុងប្រយោជន៍បច្ចុប្បន្នឬក៏នៅមង្គលសូត្រទី1អញ្ចឹងទៅឲ្យខ្សែគប់សប្បុរសឬក៏ឲ្យខ្សែគប់មិត្តល្អឲ្យវាបងមិត្តអាក្រក់នៅក្នុងប្រយោជន៍4ប្រការបច្ចុប្បន្ននឹងមានកល្យាណមិត្តតាឲ្យខ្សែគប់មិត្តល្អយើងរកអត់ឃើញណារកមិត្តល្អអត់ឃើញទេជាងកាលមិនដឹងថាមិត្តល្អនឹងល្អយ៉ាងម៉េចទូល្អល្អច្រើនយ៉ាងណាមនុស្សយើងរាល់ថ្ងៃល្អច្រើនយ៉ាងណាក្រង់តែគេបកកែប៉ែឲ្យផឹកស្រាក៏គេថាល្អដែរមិនបាច់ដល់តែស្អីទេណាចិត្តល្អណាគាត់ទៅម្ដងផឹកស៊ីឲ្យមិនដែលត្អូញម៉ាត់ទេណាមន់ក្រោបផ្ទះឯងមូលក៏ខ្ញប់គ្មានឲ្យឯងពិបាកទេហ្នឹងហើយមិនបាច់ត្រៀមហូបទៅឯងហូបខ្លែមហូបអីផ្ទះគាត់ហ្នឹងគាត់ចិត្តល្អណាណាហើយស្រាអីហ្នឹងចង់ផឹកមកណាក៏បានគាត់ចិត្តល្អណាបងហ្នឹងណាអាហ្នឹងគេថាល្អដែរណាហើយល្អហ្នឹងជានៃល្អក្នុងបំណងដែលព្រះតាមានវិភាកចង់ឲ្យយើងខ្សែគប់ទេល្អអញ្ចឹងណាក្នុងនៃដែលព្រះអង្គឲ្យយើងរត់ទេអត់ទេមិនមែនទេណាអល្អមួយទៀតល្អអីល្អគ្រាន់តែថាបកែបបួលដើរលេងដើរលេងទៅបកែចេញលុយឲ្យហ្នឹងណាទៅលេងស្រីលេងស្រាអីគាត់ចេញលុយឲ្យរហូតណាអាហ្នឹងក៏ល្អដែរប៉ុន្តែសួរថាល្អហ្នឹងព្រះសម្មាសម្ពុទ្ធឲ្យរាប់អានទេ
ពេលដែលរកអានគាត់នឹងចម្រើនកុសលទេអត់ទេកលិយានមិត្តដែលល្អមិនអាចកំណត់ថាជាបុគ្គលណាទេបច្ចុប្បន្ននេះយើងពិបាករស់ណាស់ណាប៉ុន្តែយើងគ្រាន់តែគិតខ្លួនយើងថាការបើចូលទៅកាសែបគប់នឹងបុគ្គលណាម្នាក់នោះបុគ្គលនោះការដែលយើងចូលទៅអាស្រ័យឲ្យកុសលធម៌ចម្រើនឡើងអកុសលធម៌ថយចុះនឹងបុគ្គលដែលនាំយើងឲ្យចម្រើនកុសលធម៌និងបន្តបង់នៅអកុសលធម៌ឲ្យថយចុះអានឹងចាត់ទុកថាជាកលយញ្ញាណមិត្តដែលក៏បីដើរតាមដែលក៏បីខ្សែគប់រកប៉ុន្តែបើកាលណាយកមកជាគ្នាហើយចម្រើនតែបាបអកុសលរាគៈទុច្ចៈមោហៈហើយនឹងបុណ្យកុសលក៏កាន់តែឆ្ងាយទៅឆ្ងាយទៅនឹងចាត់ទុកថាជាបុគ្គលមិនក៏បីខ្សែគប់ទេណានឹងក្នុងបរាភវៈសូត្រនឹងមានសម្ដែងច្រើនណាស់ហើយស្គាល់បុគ្គលនឹងហើយក្នុងឱកាសពេលនេះញាតិញោមត្រូវកប់កំណត់ទ្របទុកក្នុងចិត្តសន្តានណាព្រោះដំណើរត្រូវឆ្លងកាត់ដំណើរវែងឆ្ងាយមិនអាចអត់ស្បៀងបានទេណាណាគឺត្រូវតែមានស្បៀងតែថាស្បៀងមិនសំខាន់មិនបានសោះឡើយដោយពុទ្ធបរិស័ទធ្វើដំណើរពីនេះទៅភ្នំពេញក៏ត្រូវតែស្នាក់តាមហាងតាមអីអ្នកថ្មីត្បិតតាហាងទីហ្នឹងយើងមិនបានទៅដាំស្លខ្លួនឯងប៉ុន្តែទទួលតែមានលុយណាមានលុយទៅបានគេឲ្យកាទៀវមួយចានហ្នឹងណាកុំថាឥឡូវស្រួលណាហាងកាទៀវកន្លែងណាក៏បានប៉ុន្តែកុំភ្លេចថាបើអត់លុយសុំទោសហ่าណាណាគេថាពីថាបើអត់លុយទេសុំទោសហ่าណាអញ្ចឹងទេគេឲ្យចូលវិសាទេបើអត់លុយឲ្យទេអត់ទេដូចគ្នានេះដែរណាក្នុងដំណើរសង្សារវត្តជាតិជាមនុស្សជាតិជាទេវតាសម្បត្តិអ្នកមានសត្វតែគ្រប់គ្នាត្រូវការទាំងអស់ប៉ុន្តែហេតុអីបានជាមិនបានគ្រប់គ្នាមកអំពីអ្នកនោះខ្វះលុយទិញលុយគឺបន់ហ្នឹងណាមិនបាច់ដល់តែសម្បត្តិទេវតាសម្បត្តិមនុស្សទេយើងមើលតែសម្បត្តិត្រឹមតែកាទៀវអត់លុយរមបានទេណាមិនមែនត្រឹមតែប្រាថ្នាបានទេបើប្រាថ្នាហើយមិនធ្វើប្រាថ្នាមិនដើរគឺអត់បានជាដាច់ខាតនៅក្នុងបដិបទានៃសាសនានេះមិនមែនបានអ្វីៗដោយការប្រាថ្នាទេប្រសិនបើអ្វីៗបានដោយការប្រាថ្នាដុតធូបអង្គរកម្លេះសំមិនមានអ្នកមានមិនមានអ្នកក្រគឺមានដូចគ្នាចេះដូចគ្នាបរិយាទាំងអស់គ្នាទៅហើយនឹងយើងមើលនឹងប្រសូតមួយព្រះអង្គសម្ដែងអំពីការប្រាថ្នាទេព្រះអង្គលើកឧទាហរណ៍ថាបុរសម្នាក់ហ្នឹងប្រាថ្នាដើម្បីឆ្លងស្ទឹងទៅត្រើយខាងនាយត្រើយខាងអាយនេះគឺជាត្រើយដែលមានភ័យហើយក៏មានប្រាថ្នាដើម្បីឆ្លងទៅត្រើយខាងនាយណាប៉ុន្តែគ្រាន់តែចង់ឆ្លងហើយក៏យកសំពត់នឹងមករុំក្បាលខ្លួនឯងទៅទូឲ្យចិត្តហើយចងខ្លួនឯងដៃខ្លួនឯងក៏ពត់ទៅខាងក្រោយដេកនៅប្របមាត់ស្ទឹងហ្នឹងហើយស្រែកប្រកាសប្រាថ្នាថាសូមឲ្យខ្ញុំបានឆ្លងស្ទឹងទៅសូមឲ្យខ្ញុំបានឆ្លងស្ទឹងទៅតើសភាពនេះបុគ្គលរបៀបហ្នឹងអាចដើម្បីឆ្លងរួចដែរឬអត់ណាឆ្លងរួចទេណាស់ហើយឆ្លងមិនរួចទេចង់យ៉ាងម៉េចស្រែកឲ្យបែកកទៀតក៏ដែរដូចញាតិញោមពុទ្ធបរិស័ទអត់ស្ដាប់ធัวទេប៉ុន្តែប្រាថ្នាសូមឲ្យមានបញ្ញាបានទេបានទេបានបញ្ញាទេអត់ទេព្រោះហេតុនៃបញ្ញាវាកើតអំពីការសន្សំ
ជាងការកើតដោយហេតុ3យ៉ាងក៏មាន5យ៉ាងក៏មានព្រះអង្គសម្ដែងណាមានសតមយៈបញ្ញាភាវនាមយៈបញ្ញានិងចន្ទាមយៈបញ្ញាណាហ្នឹងមកបែបតើហើយនៅក្នុងអង្គុត្តរនិកាយព្រះអង្គសម្ដែងអំពីហេតុឲ្យបានសម្រេចដោយជាការដែលបានអាយុវែងព្រោះហេតុមិនសម្លាប់សត្វមានទ្រព្យសម្បត្តិគង់វង្សព្រោះអតីតមិនលួចទ្រព្យសម្បត្តិគេមានគេស្រឡាញ់រាប់អានព្រោះមិនប្រព្រឹត្តខុសក្នុងកាមេណាណាហើយមានត្រកូលខ្ពង់ពោះព្រោះអតីតនឹងគោរពអោនលំទោនចំពោះអ្នកដែលគួរគោរពមានមេដាវេដាចាស់ព្រឹទ្ធាចារ្យនិងអ្នកចម្រើនដោយគុណមានសិលជាដើមនឹងមានតកូលពងពោះហើយមានយសៈមានគេឈ្មោះពីរោះល្បីល្បាញទៅព្រោះពីមុនមកមិនមានសេចក្តីច្រណែនណាការដែលមិនច្រណែននឹងនាំឲ្យពុទ្ធបរិស័ទយើងនឹងមានសភាពស្រស់បោះទឹកមុខនឹងមានកិត្តិយសប្រសើរទៅឈ្មោះនឹងក៏ល្អទៅក្នុងសង្គមនៃមនុស្សទូទៅទាំងមនុស្សនិងទេវតាហើយដើម្បីឲ្យបាននៅបញ្ញាហ្នឹងព្រះអង្គសម្ដែងថាត្រូវចូលទៅរស់សមណៈហើយសាកសួរបញ្ហានឹងការស្ដាប់នៅពាក្យប្រៀនប្រដៅទាំងនោះណាទើបអាចដើម្បីសម្រេចបានណាយើងមើលបុគ្គល5ពួកដែលស្ដាប់ព្រះធម៌ក្នុងសម្ដេចព្រះសម្មាសម្ពុទ្ធទៅពីផ្ទះទៅហ្នឹងសិតតែប្រាថ្នាដើម្បីឲ្យយល់ធម៌ប៉ុន្តែដល់ពេលស្ដាប់ធម៌ម្នាក់ស្ដាប់ទៅក៏លក់ទៅហើយបណ្ដាញាតិញោមទាំងអស់គ្នាហ្នឹងមានលក់ខ្លះហើយនៅเนาะមានលក់ខ្លះហើយនៅយ៉ាងណាជួនកាលលក់បាក់ភ្នែកអង្គុយទៅផាំងទៅណាមកវឹងអញ្ចឹងទៅញាតិញោមខ្លះក៏ធ្លាប់ប្រាប់ឲ្យមុំអាត្មាចប់មួយម៉ោងហ្នឹងគាត់យកសក់3ដងឯណោះណាវាមានអញ្ចឹងដែរណាណាមានអញ្ចឹងណាហើយម្នាក់ទៀតនោះស្ដាប់ចេះតែមើលមេឃមើលផ្កាយទាំងសម្លឹងមើលមេឃនឹងភ្លៀងថ្ងៃល្អមិនល្អអញ្ចឹងទៅហើយព្រះសម្មាសម្ពុទ្ធសម្ដែងផងមិនមែនសាវកធម្មតាទេណាហើយម្នាក់ទៀតស្ដាប់ងួនដើមឈើណាក្បែរដើមឈើណានៅឃើញអង្គុយក្រោមដើមឈើប៉ុន្តែយើងអត់មានដើមឈើកាន់ទេណាប៉ុន្តែបើមិនមានដើមឈើក៏កេះគេកេះឯងដែរណាកេះនេះកេះនោះនឹកឃើញអីនិយាយទៅណាយើងមើលសភាពមើលស្ដាប់ធួមិចនឹងកើតសុំបីតដៃលពឹសហើយចុះទម្រាំចិត្តនៅលពឹសប៉ុណ្ណាទៅណាដៃហើយនឹងចិត្តលពឹសមិនតន់ចិត្តទេណាចិត្តនឹងវាទៅមុនឯបានដៃទៅព្រោះដៃនឹងវាដោយចិត្តនឹងជាសមុទ្ឋានជាកាយវិញ្ញាតិរូបកើតឡើងព្រោះចិត្តជាសមុទ្ឋានចិត្តនឹងវារញ៉េរញ៉ៃឯបានដៃវាទៅមាត់វាទៅនឹងណាហាមទៅមាត់កុំឲ្យនិយាយពេលស្ដាប់ធូរនឹងអត់បានផងទម្រាំតែហាមចិត្តហាមបានដែរចិត្តនឹងណាហើយមួយទៀតស្ដាប់ទៅយកដៃគូលេងគូលេងណាដូចជារបៀបហាក់មិនអើពើនឹងប្រធោដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនឹងហើយដល់ម្នាក់ទៀតស្ដាប់ដោយយកចិត្តទុកដាក់ហើយក៏បានសម្រេចគុណធម៌ទៅបណ្ដា5នាក់បានតែ1ឯងហើយញាតិញោមមកសន្ធឹកគ្នានឹងដឹងបានប្រមាណទេណោះណាតិចទៅវិញកូនសួរថាម៉ែលោកសម្ដែងរឿងអីអត់មែនទេម៉ែលោកសម្ដែងធួពីរោះទេពីរោះគាត់បានដែរលោកនឹងណាហើយលោកទេថាម៉េចដឹងអី
ណាវាមានអាបរុះឲ្យអត់ដឹងណាណាបរុះនេះប៉ុន្តែមិនដឹងថាទេថាម៉េចឲ្យចេះបរុះកើតដែរណាមានទេមានអញ្ចឹងទេណាមានអាបរុះដែរតែមិនដឹងថាម៉េចដូចយើងនិយាយអង់គ្លេសនិយាយឲ្យយើងស្ដាប់អង់គ្លេសនិយាយជួនជាបារាំងនិយាយបរិះស្ដាប់ទៅបរុះដែរប៉ុន្តែសួរថាម៉េចអះដឹងអីស្មើគ្នាកូនគេថាអើយណាប៉ុន្តែជួនកាលវាយល់តែនិយាយមិនកើតណាវាមិនមែនដូចស្ដាប់បារាំងនិយាយទេវាអាចយល់ដែរប៉ុន្តែចាប់យកសេចក្តីយកទៅនិយាយបន្តទៀតវាអត់កើតព្រោះអាក្បាលតែតសម្រាប់ថតនឹងវារលុបអស់ច្រើនទៅហើយណោះណាវាខួរក្បាលយើងដូចតែតមួយយេអញ្ចឹងឬក៏ដូចជាផ្លាកអាគុយអញ្ចឹងពីក្មេងមកឡៃតែរំពេកទៅណាឡៃតែច្រៀងក្បែរជាក្រានឡៃតែតពាំងពីអីអើយអស់ទៅវាថត់ជាប់បើអស់នឹងទៅណាដល់យកមកថត់ធោះវាចាំផ្លេនផ្លេតដោយអគុយបាក់ផ្លាអស់យកទៅបញ្ចូលចាប់ភ្លើងបានផ្លេនផ្លេតទេហើយញាតញោមឥឡូវនេះដោយអគុយថ្មីឬក៏ដោយអគុយចាស់ហ៎ដោយអគុយថ្មីឬក៏ដោយអគុយចាស់ហ្នឹងហើយហើយអគុយចាស់កាន់ភ្លើងបានយូរទេអត់ទេហ្នឹងហើយហើយមិនបានពីមុនយើងនិយាយថាចាំចាស់ចាំខ្ញុំស្ដាប់ធូរមិនដឹងថាពេលចាស់ហ្នឹងវាយ៉ាប់អញ្ចឹងអត់ដឹងទេណាដូចគ្នានឹងយើងនិយាយថាអគុយទិញមកថ្មីកំតាន់បញ្ចូលចាំវាបាក់ផ្លាអស់ចាំយកទៅបញ្ចូលបញ្ចូលកាន់ភ្លើងឯណាចាប់តែមួយងាវអស់បាត់ហើយដូចញាតិញោមចាស់ចាស់ឯក្មេងៗស្ដាប់មើលពីណាចាំជាងណាយើងចេះតម្លប់អញ្ចឹងទៅជាងកាយយើងខ្លាចធួព្រោះឲ្យតែនឹកពាក្យថាធួហ្នឹងដូចជាធ្វើឲ្យយើងអត់សប្បាយណាឲ្យតែនឹកឃើញថាធួហ្នឹងយើងចេះតែគិតថាធួហ្នឹងនាំឲ្យយើងអត់មានសេចក្តីសប្បាយណាហើយដល់តែយើងចាស់យើងលែងចង់សប្បាយបានយើងរត់ធួអាហ្នឹងតែនៅក្នុងទស្សនៈរបស់មនុស្សច្រើនគ្នាគិតអញ្ចឹងខ្ញុំនៅក្មេងខ្ញុំចង់សប្បាយខ្ញុំមិនតាន់ត្រូវការធួទេណា